គណៈបកស្ដាំនិយម UDC ដែលជាគណៈបកធំជាងគេបង្អស់នៅស្វីសបានធ្វើការឃោសនាយ៉ាងសកម្មប្រឆាំងនឹងច្បាប់អន្តរកម្មធម្មពលដោយលើកឡើងថាវានឹងធ្វើឲ្យប៉ះពាល់ដល់វិស័យផលិតចរន្តអគ្គិសនីហើយប្រជាជនស្វីសអាចនឹងប្រឈមនឹងបញ្ហាគ្មានអគ្គិសនីគ្រប់គ្រាន់ប្រើប្រាស់នៅរដូវរងាធ្លាក់ទឹកកកឬមួយក៏ដំឡៃចរន្តអគ្គិសនីនឹងឡើងថ្លៃខ្លាំងជាដើមតែយ៉ាងណាក៏ដោយការឃោសនាបំភ័យទាំងនេះមិនបានធ្វើឲ្យប្រជាជនស្វីសភាគច្រើនគ្រប់គ្រងទេដោយលទ្ធផលប្រជាមតិបានបង្ហាញថាសម្លេងឆ្នោតគ្រប់គ្រងការធ្វើអន្តរកម្មធម្មពលឈានទៅប្រើធម្មពលស្អាតស្អំមានចំនួន 57%សូមបញ្ជាក់ថាច្បាប់ថ្មីនេះមិនបានកំណត់ហាមឃាត់ការប្រើប្រាស់ថាមពលបញ្ចេញឧស្ម័នកាបូនិកដូចជាប្រេងឥន្ធនៈឬក៏ឧស្ម័នធម្មជាតិនោះទេតែច្បាប់នេះនឹងដាក់ចុះនៅវិធានការមួយចំនួនដើម្បីជំរុញវិស័យថាមពលឲ្យងាកចេញពីប្រភពថាមពលដែលមិនស្អាតស្អំដើម្បីសម្រេចកម្មវត្ថុអព្យាក្រឹតភាពកាបូននៅឆ្នាំ2050ស្វីសនឹងបង្កើនការផលិតចរន្តអគ្គិសនីបានមកពីថាមពលកកើតឡើងវិញដែលមានជាអាចទំនប់វារីអគ្គិសនីនិងទាំងសូឡាជាដើមទន្ទឹមគ្នានេះដែររដ្ឋស្វីសនឹងចំណាយប្រាក់ចំនួន200លានហ្វ្រង់ស្វីសក្នុងមួយឆ្នាំក្នុងរយៈពេល10ឆ្នាំជាប់គ្នាដើម្បីជំរុញលើកទឹកចិត្តជួយប្រជាជនស្វីសឲ្យងាកមកប្រើម៉ាស៊ីនកម្ដៅដែលគោរពក្រឹតក្រមបរិស្ថានក្រុមហ៊ុនឧស្សាហកម្មដែលស្រាវជ្រាវរកឃើញវិធីសាស្ត្រឬក៏ផលិតផលបច្ចេកវិទ្យាដែលអាចទប់ស្កាត់កុំឲ្យមានឧស្ម័នកាបូនិកអណ្ដែតចូលទៅក្នុងបរិយាកាសក៏នឹងអាចទទួលបាននៅថវិកាឧបត្ថម្ភដែរគូបញ្ជាក់ថាស្វីសគឺជាប្រទេសសម្បូរទៅដោយភ្នំនិងមានអាកាសធាតុត្រជាក់ដែលតម្រូវឲ្យប្រើប្រាស់ចរន្តអគ្គិសនីច្រើនវិស័យចរន្តអគ្គិសនីស្វីសរំពឹងយ៉ាងខ្លាំងទៅលើថាមពលនុយក្លេអ៊ែររបស់បារាំងព្រមទាំងធ្យូងថ្មទិញមកពីអាល្លឺម៉ង់បញ្ហាថាមពលជាទូទៅគឺជាចំណុចរសើបមួយសម្រាប់ស្វីសដែលបច្ចុប្បន្ននាំចូលប្រេងនិងឧស្ម័នប្រមាណជា 75% នៃតម្រូវការប្រើប្រាស់ក្នុងស្រុកតែយ៉ាងណាប្រជាជនស្វីសបានឃើញយ៉ាងច្បាស់នឹងភ្នែកអំពីផលវិបាកនៃវិបត្តិអាកាសធាតុការកើនឡើងកម្ដៅផែនដីដែលបច្ចុប្បន្នកំពុងតែគំរាមផ្ទាំងទឹកកកនៅលើភ្នំរបស់ស្វីសទេសភាពភ្នំទឹកកកសក្បោះដែលគេតែងតែឃើញនៅស្វីសត្រូវបានអ្នកជំនាញប្រមាណថាអាចនឹងមានសល់តែក្នុងរូបថតតែប៉ុណ្ណោះប្រសិនបើគ្មានវិធានការដោះស្រាយទេនោះ RFI